ពីចុះតើពីណាដឹងបន្ទាត់ជាអីយើងធ្លាប់រៀនពីក្រោមមកចាំហើយបន្ទាត់ជាអីបន្ទាត់ជាខ្សែគឺជាខ្សែត្រង់ដែលអាចបន្លាយមានទីបាញ់ចប់បន្ទាត់គឺជាខ្សែត្រង់ដែលអាចបន្លាយចុងទាំងសងខាងគ្មានទីបាញ់ចប់ចឹងសួរថាបាទជាបន្ទាត់ទីមែនចានេះជាបន្ទាត់អត់បាទតាមនិយមន័យយើងមិញបន្ទាត់គឺជាខ្សែត្រង់ដែលអាចបន្លាយចុងទាំងសងខាងមានទីបញ្ចប់អានេះបន្លាយចុងសងខាងបានអត់បន្លាយបានអត់នេះបន្ទាត់នេះបាទចានេះបន្លាយបានទេមែនទេចាំមានន័យថាវាគ្រាន់តែជាផ្នែកមួយនៃបន្ទាត់ទេជាផ្នែកមួយនៃបន្ទាត់ចឹងយើងអាចបន្លាយវាបានទេអានេះអញ្ចឹងបើនិយាយពីបន្ទាត់គឺយើងអាចបន្លាយចុងសងខាងបានមែនទេអូខេឥឡូវយើងចូលដល់ចំណុចទី 1.3 តើឥឡូវលោកគ្រូគូយើងនាំគ្នាគូបន្ទាត់មួយមកបាទនេះអញ្ចឹងលោកគ្រូគូបន្ទាត់នេះមួយលោកគ្រូសន្មតថាវាជាបន្ទាត់យើងតាំងវាជាបន្ទាត់អីគេបន្ទាត់ហ្នឹងអានថាបន្ទាត់អីបន្ទាត់ D អានថាបន្ទាត់ D បន្ទាត់ D បាទអញ្ចឹងគេដាក់អក្សរ D អញ្ចឹងមានន័យថាអានថាបន្ទាត់ D ដែរអញ្ចឹងបើយើងគូមួយទៀតបាទអញ្ចឹងគ្រូសរសេរបែបនេះជាបន្ទាត់ដែរអញ្ចឹងបន្ទាត់នេះគេអានថាបន្ទាត់អីគេបន្ទាត់ A អានថាបន្ទាត់ AB គាត់ចូលមកពាក្យថាបន្ទាត់មួយមានទទឹងហ៎អត់មានទេមែនទេមានបដាមានកម្ពស់ហ៎មានបដោយហ៎បាទបដោយគេអាចបដោយគឺយើងអាចនិយាយបានបដោយវាថាប្រវែងប្រមាណទេណានេះគឺយើងនិយាយបដោយវាអញ្ចឹងអញ្ចឹងវាអត់មានទទឹងអត់មានកម្ពស់ទេតើចុងទាំងសងខាងរបស់វាអាចបន្លាយបានទេបាទបានអញ្ចឹងយើងចង់គូប្រវែងណាក៏បានដែរព្រោះអីយើងដឹងថាវាអាចបន្លាយបានเนาะបាទអញ្ចឹងទៅមុខទៀតយើងនឹងពាក់ព័ន្ធមួយអាបន្ទាត់ចំណុចអង្កត់អីឲ្យវាបែងចែកច្បាស់ថាស្អីជាចំណុចស្អីជាបន្ទាត់ស្អីជាអង្កត់យើងត្រូវស្គាល់ឲ្យបានច្បាស់អញ្ចឹងចេះឯងនិយាយនិយមន័យអញ្ចឹងបានថាបន្ទាត់ជាភាវៈធននិមិត្តដែលមានវិមាត្រមួយស្គាល់វិមាត្រទេវិមាត្រមួយហ្នឹងអាម៉េចទៅបងទាំងអស់គ្នាស្គាល់វិមាត្រទេវិមាត្រហ្នឹងមានន័យថាជាជ្រុងវិមាត្រជាជ្រុងអញ្ចឹងនេះវាមានជ្រុងប្រមាណ2មានអីខ្លះ2មានទទឹងបដោយហ៎មានតែបដោយអត់មានទទឹងទេណាអញ្ចឹងមានថាវាមានវិមាត្រតែមួយបើដោយរូបក្តារខៀនយើងនេះមានទទឹងមានបដោយហ៎កាលណាមានទទឹងមានបដោយគេហៅថាវិមាត្រ2មានជ្រុង2មានជ្រុងទទឹងហើយនិងបដោយបាទមានឈមានដេចេះអញ្ចឹងមានន័យថារូបហ្នឹងគឺមានវិមាត្រ2កាលណាមានទទឹងមានបដោយគឺមានផ្ទៃក្រឡាកាលណាវាមានរូបហ្នឹងមានទទឹងមានបដោយមានផ្ទៃក្រឡាហើយប៉ុន្តែបើជ្រុងមួយបែបនេះគឺអត់មានផ្ទៃក្រឡាទេមានតែបដោយទេតែមានផ្ទៃអត់មានមាត្រទេតោះណាក្តារខៀនយើងមានទទឹងមានបដោយអញ្ចឹងយើងមានផ្ទៃគឺយើងអាចសរសេរលើនឹងបានណាអញ្ចឹងវាមានវិមាត្រ2គឺយើងអាចសរសេរលើនឹងបានបន្ទាត់យើងអាចសរសេរអក្សរការ៉ុតមានផ្ទៃអត់
อดเลยมีไตที่ยังไอเซเลยนังการเลยให้ไตนี่ได้ไตกระเคียนเนี่ยยังไอดักตักมาเนี่ยดักตักกาเต้เจ้าวิมีนตับไตอันนี้คือไตวิมีนเรียงจีจัตการไก่จังจัตการไก่กระเรไอ้นั่งวิมีนตับไตเต้อันนั้นคือวิมีนปีมีนตับไตกลาเต้ปนแต่โดยจะแบบพวกได้ละกูไอ้มุ่นมันมีนกูมีนเปลปีแปดไก่มีนไอ้นั่งไหมเนี่ยอันนั้นคือวิมีนมีดมีในท่าวิมีนจงประมาณวิมีนหมานกว่านังบ้าคือมีนตัดตั้งเนี่ยโดยอัพเฟิร์สนี่จังอะเนี่ยจังอันนี้คือหาท่ารูปทนในมีดได้มีนมีดใบคือมีนตัดเนี่ยมีนประดอยมีนตัดตั้งมีนกำรามีนกำปัวใหญ่ยังนะจังเนี่ยเมธาวิมีนกำราวิมีนตัดตั้งมีนประดอยมีนกับปัวเรื่องก็กำราตอนนี้การนาวิมีนใบแบบนั้นเติมยังอันดักไอ้ขนมนังบ้านอันยังอันใจวิมีนเดียก้าตอนนี้ว่าใบยังใจตาวิมีนปียังใจตาตั้งนังประดอยก็มีนตับไตได้ยังใจตับไตขังมุกนังนี่อยู่แล้วโอเคกัดโจนหนึ่งตายแล้วมือเตียดเราโคดาวจุ่มน้อยมวยโคดาวจุ่มน้อยเอนี่มวยเมื่อตอนโคดาวจุ่มน้อยเอนั่งมวยเยอะกูประตวดมวยกัดตามจุ่มน้อยเอนั่งตายยังกูปานประมาณอะไรยังกูประตวดกัดตามจุ่มน้อยเอนั่งมันคิดยังไงกูปานมวยเนาะกูปานแต่มวยนั่งแต่แม้นกูกัดตามจุ่มน้อยเอนั่งยายกูประชัดจนจังยายกูเซ็งตะเลยจะไม่มาหนยายกูมาตรองจะบ้านเนี่ยกูจนจังมาเนี่ยจะกูไปตอดบ้านมันตามมวยจุลนังกูท้ายมาเนี่ยจะมามันบ้ามันจะได้เลยนะจังตามมวยจุลเนี่ยมวยจุลนังไปยังจังกูไปตอดก็ยังไอ้กูไปตอดการตามจุลนังบ้านจะรอบมันเจ้าไปยังมีปีจุลนังเบgiờ cô tam pi chấm nói năng cô cắt tam pi chấm nói năng ta giờ cô toát bàn màn giờ trong cô toát cắt tam pi chấm nói năng cô bàn màn chắc cái này giờ là cô bàn tầm muối ấy cô cắt tam pi chấm nói nè cô bàn muối nữa ngọt cô xanh bàn ngọt cô thơ mấy ai cô cắt tam pi chấm nói năng giờ cô bàn màn toátแล้วบอกกูบานชราไอ้แล้วกูยังไม่เตี้ยกัดตามข้อเปียมวยนั่งกูไม่เตี้ยกัดตามปีจุนนั่งแล้วกูไปชัดเจ้กัดตามจุนแต่กัดตามจุนใจอัดยังปีตามไปยังกูกัดตามปีจุนนั่งยี่กูไปตอนนั้นมันบานตะมวยเต้ตามปีจุนนี้ไปยังจังกูไปตอนกัดตามปีจุนนั่งกูบานแต่มวยกดกูชนะมาเนี่ยบ้านด้วยขี้เนี่ยแต่กูไม่กูไปเลิกขี้เนี่ยมั้งกูจะได้เลิกขี้เนี่ยนะมันบ้านชนะเลยนะตอนนี้ทุกคนไปเจอจังไรอย่าสบายสั้นมันก็ยัยท่าตามมวยจุ่มน้อยจนกูไปตอดบ้านชนะรอบมันตามปีจุดเซนที่นี้คือกูเป็นตอดบานแต่มวยกดหรือก็ชรานรอมันตรวจสีตรวจสีที่นี่ก็โชว์มั้งวิจารณ์รอมันแต่ตรวจสีที่นี่จังเป็นตอดคลาเป็นไอตรวจสีที่นี่จังมาลำหัดคลาคือใจบีเป็นตอดนั่งเป็นตอดเป็นตรวจสีที่นี่
สัญญานั่นคือสัญญาระบอบอ่านทาระบอบหรือก็มันระบอบอันนี้อ่านทาระบอบอันนี้เกษตรระบอบทั้งได้แต่กิชดเป็นอะไรมันระบอบมันระบอบนั่งจ้องเจนเจนั่นเลยรูนี่มวยเกมีประตูเดนี่มวยให้กิสัวท่าใต้จำนวน A จำนวน B จำนวน C จำนวน D เนี่ยวิชีระบอบ D หนึ่งอัดจำนวน A นั่งชีระบอบ D อัดแจ้งลูกปัญหาไปอันติบาสันจำนวนนั่งชีระบอบ D มีในท่าจำนวนนั่งสถัดนั่นเลยมันตัว D บายจำนวนนั่งมันแมนชีระบอบ D มีในท่าจำนวนนั่งในกราวมันตัว D ยังกัดโชว์มั้งให้ยูทูบเบอร์của Hà Lan thôi mà này mà là giờ có một pin sinh nhà này dân cho sinh nhà rồi bao rồi mình rồi bao rồi bạn phải hà với mình rồi nè e rồi bao đây ăn rồi thì thằng e chỉ rồi bao đây rồi rồi nó thì đây phải như môi trường chỗ này ta phải làm một thầy chỉ cái hào phải làm mà lại chúng nói b chia rồi bao đây đây rồi t một số kia nó ta mơ tay mơ kia mơ mà đâu ăn khó hay mấy bây giờ hiện tha là bao đây có biết thân nữa nè thì đây phải như mơ chứ mà được rồi rồi cái tha rồi bao đâu ăn thì đây phải như mơ chứ rồi đâu ăn hai đây bây giờ tha trời ok thì đây phải như mơ chứ đâu ăn ai asnya nang ze saat tu baมีอะไรยังโชดเจ้าแล้วโชดอะไรมันระบอบเจ้าระบอบนั่งเจ้าตราวัดตราวัดใครได้บันยังได้ทำมันระบอบยังมาชอบจะมาจุดไหนนั่นน่ะจึงเอาจุดไหนมานั่นน่ะแต่อะไรกับพี่นั่นน่ะจะไม่จะดังทัดนะมันแมนชีระบอบอยู่ก็คนตะไคร้เทียดได้เอาเทียดได้ดังทำแมนชีระบอบนั่นน่ะมาจงคอยเก้อ่อนใจกันไอ้นายจะเมื่อว่าจุดไหน F นั่นน่ะจุดไหน F นั่นน่ะให้วิจิตรบัตได้อัดอัดได้ตามอัดตัวคนดังcùng ba phi chong của hai nè ba phi chong lang rồi tao áp khổ cho kiên sân chạm năng lẹt đấy chụp lực đầy đấy khinh lực đầy nè tao ấy nè cái nào ra nè một trời ở tao này tao hết rồi bây giờ mà mơ kể chẳng anh ai trong này F
chia ba đây ạ chia ba đây ạ ăn đi nào bán mình đã là bao giờ vâng rồi rồi cái này chia ba hai đấy mình chưa hiên đã thay vì chia ba đẹp chúng lấy em năng nè là lượm tắt đây án bán nghiệm mà đấy im yên chứ sao án còn thì đẹp hay như môi giờ ok giờ mơ mà đi anh ấy chùm nói ê thân nó lượm tắt đây á cho vì mình chia ba đây rồi nè ba đôi chia sân không nè đây là cô bùng bරිên mà sao bỏ kêu nhé và sân cái ra thế năng mình chia sẻ bỏ kê nè ba cho sân cái ra thế sao bỏ kê chơi ngay tịch đấy à chơi ngay tịch bố mẹ sao bỏ kêu ấy thao át chắc bé nó lên nó thân nó lên tọt đây át cho vi chia bỏ đi cho thân nó lên tọt đây át mà bây giờ nó cái tọt đấy vì mình chia bỏ đấy đi ok nè và thầm trái cắt trâu tới